ថ្ងៃនេះខ្ញុំមកដល់ការីរ៉ូផ្លូវកវិចកវៀមកលុកកលៀតចាចង់បែងចង់10 20ចុំប៉ុន្តែអត់មានបញ្ហាព្រោះអីព្រឹកមិញដាក់មកហ្វឺមួយចានហើយសំខាន់ស្រាយសមុទ្រស៊ីបបែបប៉ារីស4គ្រាប់ហើយអ្នកដែលគាត់ខ្សោយអត់សូវមានកម្លាំងកាហាយវិលមុខឈឺក្បាលកោះខ្យល់ជាប្រចាំធីងធុងប៉ុលឡានស្រេះគេងអត់លក់ដាក់ទៅស៊ីបែបប៉ារីសមានកម្លាំងហើយលែងប៉ុលឡានហើយលែងកោះខ្យល់ទោះបីផ្លូវអាលាក់កវិចកវៀមមិនក៏អត់អីដែរព្រោះអីស៊ីបែបប៉ារីសវាសម្បូរទៅដោយជាតិដែកវីតាមីនប៉ូតាស្យូមកាល់ស្យូមសូដ្យូមអញ្ចឹងវាធ្វើឲ្យសរីរាង្គពុកម៉ែបងប្អូនរឹងមាំប្រឆាំងនឹងជំងឺផ្សេងៗឲ្យទៅសរីរាង្គយើងរឹងមាំជំងឺមុំមុំគឺអត់មានមកបៀតបៀនទេដូចជាផ្ដាសាយក្អកគ្រុនអីមុំមុំគឺអត់មានទេអញ្ចឹងប្រើជាប្រចាំទៅសុខភាពល្អហើយសម្រាប់អ្នកដែលគាត់មានបញ្ហាចុកឆ្អល់មូក្រហមកាហាយរលាកកាពះរលាកពោះវៀនរ៉ាំរ៉ៃដល់20 30ឆ្នាំឬមួយក៏គាត់ធ្លាប់តែកាពះពោះវៀនគាត់ធ្វើទុកខ្លាំងក្រហមកាហាយលមូអីគាត់ធ្លាប់តមគ្រឿងផ្អាប់តមម្ជូរតមបន្លែឆាវតមម្ទេសតមអីហ្នឹងញ៉ាំស៊ីបែប៉ារីសតមមួយកំប៉ុងឯងគាត់អាចសាកញ៉ាំម្ទេសឬមួយក៏អ្វីដែលគាត់ឈប់ញ៉ាំហ្នឹងអាចសាកញ៉ាំមកវិញយ៉ាងអន់បាន20%ព្រោះអីស៊ីបែប៉ារីសញ៉ាំតមមួយកំប៉ុងគឺយើងដឹងផលហើយតាមធម្មតាបើជំងឺមកមក3ថ្ងៃទៅមួយអាទិត្យយ៉ាងយូរគឺយើងដឹងផលហើយស៊ីបែប៉ារីសជួយបញ្ហាស្លាកដៃស្លាកជើងរលាកស្លាកប្រភេទធ្ងន់ធ្ងរចុកដៃចុកជើងឈឺក្នុងឈឺចង្កេះឈឺឆ្អែងដោយសារអីពុកម៉ែបងប្អូនកង្វះវីតាមីននៅក្នុងសរីរាង្គដល់ពេលអញ្ចឹងតែសមាជិកបែប៉ារីសវាទៅជួយបំពេញវីតាមីននៅក្នុងសរីរាង្គធ្វើឲ្យពុកម៉ែបងប្អូនលែងឈឺក្នុងលែងឈឺចង្កេះលែងឈឺឆ្អឹងលែងឈឺឆ្អែងណាហើយសំខាន់វាជួយបញ្ចុះជាតិខ្លាញ់ជាអាស៊ីតជួយដោះស្រាយបញ្ហារោគស្ត្រីគឺលេខ1អ្នកដែលគាត់មានបញ្ហារាំងរដូវរដូវមកមិនទៀងទាត់ឈឺពោះពេលមករដូវធ្លាក់សស្បុនលាន់លំធំខិនឬមួយក៏បញ្ហាដុំគីគីខ្លាញ់គីទឹកឬមួយក៏គីដុំសាច់ដែលវាអត់ទាន់ឈានចូលជំងឺមហារីកនិយាយរួមបញ្ហារោគស្ត្រីហើយនិងបញ្ហាដុំគីសាក់ស៊ីបែបប៉ារីសគឺអត់ខបំណងអតិថិជនសឹងតែថាទាំងស្ត្រីទាំងបុរសគេប្រើត្រូវគ្រប់គ្នាណាមិនថាបញ្ហាដុំគីឬមួយក៏ពកកឬមួយក៏ហើមដៃឬមួយក៏ហឹកដងច្រមុះត្រូវទាំងអស់តិចខ្ញុំនិយាយថាអូប្រើទៅធូរច្រើនមុខអញ្ចឹងអត់ជឿបើមិនជឿខ្ញុំចង់ឲ្យពុកម៉ែបងប្អូនសាក់ស៊ីបែបប៉ារីសស្ទឹមមកកំប៉ុងក៏បានដែរមិនបាច់សាក់ promotion អាធំ3កំប៉ុងឯអាហ្នឹងបើសិនអ្នកអត់ជឿប៉ុន្តែស៊ីបែបប៉ារីសរាល់ថ្ងៃអតិថិជនគេចាប់ផ្ដើមជឿព្រោះអីខ្ញុំធ្វើការ live ផ្ទាល់ពីកន្លែងផលិត laboratoire នៅទូលូការីសប្រទេសបារាំងហើយក៏យើងធ្វើការ live ផ្ទាល់ពី pharmacy នៅក្នុងប្រទេសបារាំងហើយនៅបណ្ដាហាងផ្សេងៗនៅក្នុងប្រទេសបារាំងអញ្ចឹងជឿជាក់បានព្រោះអីមានអតិថិជននៅក្នុងប្រទេសបារាំងច្រើនណាស់ចិត្តប្រើបានតែភាពជឿជាក់ជាមួយនឹងហាងពាន់ស៊ីបែបប៉ារីសហើយអាងយើងមាន promotion បងមួយកំប៉ុង38បញ្ចុះនៅ32 free ស្លឹកឆ្នោតមួយស្លឹកប៉ុន្តែបើជាវ3កំប៉ុង114បញ្ចុះសល់ត្រឹមតែ90ហើយ free ស្លឹកឆ្នោត3ស្លឹកអញ្ចឹងរុះរាន់ឡើងសំខាន់ផលិតផលសុទ្ធផលិតនៅប្រទេសបារាំងរកទិញបានតាមតំណាងចែកចាយដែលមានពញ្ញាបានបានស្តង់ដាហើយនិងតំណាងចែកចាយដែលគាត់លើកផ្លាកស្តង់ដាហើយជាពិសេសស៊ីបែបប៉ារីសយើងឥឡូវមានលក់នៅក្នុង pharmacy 3000សាខាអាចជាវតាមតំណាងចែកចាយហើយនិង pharmacy ដែលនៅជិតផ្ទះពុកម៉ែបងប្អូនទាំងអស់គ្នាចាជម្រាបលា។